ជម្រាបសួរហើយនឹងសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទថ្ងៃនេះនឹងខ្ញុំនិងក្រុមការងារបានរៀបចំចេញដំណើរបាទទៅរកការប្រមាសមុទ្របាទបន្ទាប់ពីយើងហើយការងារយើងមានពេលបន្តិចបន្តួចដើម្បីនាំគ្នាទៅរកការប្រមាសមុទ្របាទអានេះគឺជាសកម្មភាពក្រុមការងារហើយនឹងបងប្អូនទាំងអស់គ្នាបាទកំពុងតែជិះទូកពីគូដៅមកកន្លែងទៅមួយកន្លែងបាទបាទបងប្អូនបន្ទាប់ពីយើងចេញទូកប្រហែលជា10នាទីដល់15នាទីឥឡូវនេះយើងមកដល់ពាក់កណ្ដាលសមុទ្របាទដើម្បីនឹងទៅដល់គូដៅរកកម្មបមាសមុទ្រដូច្នេះបងប្អូនបាននិយាយពីទេសភាពហ្នឹងខ្យល់បរិសុទ្ធពេញគឺ fresh មែនតើបងប្អូនបាទសម្រាប់ពេលដែលយើងអង្គុយនៅលើទូកហើយយើងមើលទៅលើកោះផ្សេងៗហើយនឹងមាត់សមុទ្របាទគឺ fresh មែនតើអកុសលបងប្អូនពេលដែលយើងកំពុងតែជិះទូកបាទជួបភ្លៀងយ៉ាងធំបងប្អូនបាទឥឡូវយើងមកដល់កំពង់ផែមួយកន្លែងដើម្បីនឹងចតបាទសម្រាប់ក្រុមការងារថ្ងៃនេះគាត់បែងចែកគ្នាដែលខ្លះខ្លះលេងទូកសម្រាប់ខ្លះឈរអ្នកខ្លះកំពុងតែគុយញ៉ាំអីអញ្ចឹងទៅបងប្អូនបាទហើយឥឡូវបន្ទាប់ពីភ្លៀងរួចយើងចាប់ដើមនឹងចុះទៅរកកម្មមាបងប្អូនបាទឥឡូវនេះយើងកំពុងតែចេញទៅរកកម្មមាហើយបាទអ្នកខ្លះកំពុងតែហាលទឹកលេងអីអញ្ចឹងទៅបងប្អូនបាទដើម្បីនឹងរៀបចំនឹងរកកម្មមាអញ្ចឹងណាបងប្អូនបាទឥឡូវនេះយើងកំពុងតែចេញរកកម្មមាបងប្អូនបាទសម្រាប់កម្មមានេះគឺមិនពិបាករកទេបងប្អូនបាទឥឡូវនេះគាត់រកបានច្រើនមែនទេបងប្អូនបាទតែមួយផ្លែតែបងប្អូនបាទបានប្រហែលជា14 10 20បងប្អូនបាទស្រួលចាប់មែនតើបាទសម្រាប់បងប្អូនដែលចង់មកចាប់កម្ពុជាបាទស្រួលមែនតើយើងមានតែចកាប់មួយហើយនេះកម្ពុជាដែលយើងរកបានបងប្អូនបាទគឺនៅរស់បងប្អូនបាទបលាវានឹងបើសិនប៉ះយើងគឺអមោះឲ្យឈឺចាំមែនតើបងប្អូនបាទអមោះឲ្យឈឺបាទហើយនេះបាទចុងក្រោយបាទអ្វីដែលខ្ញុំសាក់សាក់ឆៅណាបងប្អូនបាទសំកាន់បងប្អូនសាក់ហូបឆៅមើលតើឆ្ងាញ់អត់ចឹងណាបាទឆ្ងាញ់មែនតើបងប្អូនយើងដាក់មានគ្រឿងមិនអីចឹងទៅ